ងប្អូនតាជាប្រិយមិត្តរបស់ VCN TV ថ្ងៃនេះ VCN បានមកដល់តំបន់ចំការពមួយបាទនៅក្នុងរដ្ឋវិទ្យុវិទ្យាប្រទេសអូស្ត្រាលីហើយបន្តែប្លុកនេះមិនមែនពមទេគឺជារ៉េផ្លៃភីបាទផ្លៃភីហ្នឹងស្មែយើងហៅផ្លៃសេរីផ្លៃសេរីបាទនេះឃើញទេគឺថាផ្អែមឆ្ងាញ់ទេបាទឃើញទេហឺដូចជាខ្មុំហ្នឹងបាទមួយម៉ាត់គឺមានន័យថាមានតែពណ៌អភរីពណ៌ហ្នឹងបងអាពណ៌ហ្នឹងឆ្ងាញ់ជាងអាពណ៌បៃតងមកជាយើងបកស្រាយថាសិនបងបងឃើញទេមុខផ្លែច្រើនណាស់ហើយចាំជួយ লাই នឹងព្រះវិទ្យុតែបងបងយើងនៅគឺជាការគ្រប់គ្រងបានឃើញជាការសេរីរបស់មកជាការនេះខ្ញុំតាមថ្មីឯងដើមពូជតែនេះគឺជាការកំណត់ឲ្យតាមឆ្នាំចាស់ហើយបាទអ្នកថាអាយុវាមិនខ្លាំងមកនេះខ្ញុំប្រៀបធៀបទៅជាសត្វអូជា4ឆ្នាំ4ឆ្នាំបងអូនបានទៅក្នុងតែខ្លាញ់ណាបងប្អូនមុនណាស្ដាប់ស្ដាប់អូហើយនេះគឺមានត្រាក់ទ័រនេះត្រាក់ទ័រគឺអ្នកដឹកបាទបាទត្រាក់ទ័រហ្នឹងគឺអ្នកពេលបែកពេញហើយគេដឹកយកទៅកន្លែងរោងគេបាទតាមគេຕົកតែកន្លែងតិចហើយបានចែកចាយទៅក្រៅប្រទេសបាទតាមប៉ុននេះនេះបាទហើយគេជឿបាទមើលគេឃើញខ្លាំងក្រៅច្រើនណាស់បងមើលយើងឃើញតែកោមកកោមកនេះដែលអាចស្រោតដីទាំងអស់បាទប៉ុន្តែហេតុអីបានជាមនុស្សអត់ខ្លាំងសត្វទៀតមុំមកអឹមយើងច្បាស់ជានៅក្នុងព្រៃយុគទេវានេះជាខ្លាចសត្វខ្លាស៊ីជាខ្លាចអរគុណបងប្អូនអរគុណឲ្យចាំតាមដានទៅមុខយើងនេះថ្ងៃនេះចំជាទេតាលីចូលហើយគ្រូអបងចូលហើយមួយគ្នាណាជាញ៉ែកូនបាទសត្វភីនេះផ្លែសេរីបាទសេរីពណ៌ក្រហមពណ៌ប្រោនបាទអូយខ្ញុំជុំសុំធ្វើបាបខ្ញុំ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 ខ
ហ្នឹងប្លុកហ្នឹងគឺថាពូជហ្នឹងគេដាំសត្វហ្នឹងមកបាទហ្នឹងមានមួយមួយឯងគេដាំគេទៅគេកំងគេទៅចូលចិត្តវាគេសាក់ដាំវាកុំឲ្យដាច់ពូជទេបាទអានេះអាភីសេរីដូចល្មុតហ្នឹងបាទនេះបាទមានលក់នៅផ្សារច្រើនបាទពូជអាភីពណ៌ខៀវនេះបាទពណ៌បៃតងនេះបាទផ្លែវាអាហ្នឹងហើយផ្អែមខ្ញុំដោយចំណោចិត្តតែខ្ញុំចូលចិត្តអាប្រោនគេបាទអានេះដូចចំបៃចឹងមើលទៅបាទបាទផ្លែច្រើនណាស់បងប្អូនអើយបាទមើលទៅសុបាយហ្មងអត់បាច់ហូបទេគ្រាន់តែបានឃើញក៏មើលទៅសុបាយដែរបាទផ្លែវានេះបាទធំធំមកឃើញហ៎ហើយឆ្ងាញ់ណាស់បាទធម្មជាតិបាទនេះហូបផ្លែផ្លែវាបងប្អូនមើលអូក្នុងចំការនេះថាសិតកន្លែងដែលខ្ញុំធ្លាប់ធ្វើការពីមុនណាបាទបាទអានេះពូជមុតទៀតហើយបាទឃើញគេដើមចន្លោះចន្លោះបាទដើមចន្លោះមកដើមចន្លោះមកដើមដើមបាទសាសាណាស់បងប្អូនអើយមើលណាបាទមកផ្លែឡងយូរមកបាទបាទសំាយណាស់មើលណាចាំជួយ like និង share វីដេអូនេះបានបងប្អូនយើងបានឃើញមកបាទតិចទៀតខ្ញុំនឹងបង្វែរអារម្មណ៍បងប្អូនទៅចំការប៉ម្ដងបាទបងប្អូនទៅមើលចំការប៉ម្ដងនេះចំការសេរីបាទគេអាភៀបាទមកនេះដើមយូរហើយដើមយូរឆ្នាំអានេះចូល20 30ឆ្នាំហើយដើមនេះណាបាទអាយុកាលវាបាទដើមចាស់មែនតើបាទតែចឹងគិតគេកាត់ចោលហើយបាទហើយផ្លែវាអត់សូវល្អទេតូចតូចទេបាទអាផ្លែអត់នេះគេអត់យកទៅលក់ទេគេចាំយកទៅកិនទឹកបាទផ្លែអត់សូវល្អផ្លែធំធំបានគេយកទៅលក់ដល់ផ្សារបាទបាទនេះដើមតូចតូចតែផ្លែមកនេះបងប្អូនផ្លែឡដល់ដីហ៎បាទដើមតូចតូចតែផ្លែដល់ដីហ្មងបាទតែច្រើនណាស់បងប្អូនអើយមកនេះអូទៅផ្លែបាទតែស្អាតស្អាតណាស់ហេធ្វើសបួលអូនចាំបាយមកអូនបាយមកបាយណាស់បាទអូយផ្លែវាឡើងស្កាស់មកនេះល្អណាស់ពូជវាធំធំហ្មងបាទបាទនេះធ្វើចំការភីបាទចំការសូរីបាទហើយបងប្អូនមើលឥឡូវខ្ញុំដើរទៅមកប្លុកទៀតហ่ะបាទផ្លែច្រើនណាស់បងនេះប៉ៃម្ដងដូចទឹកឃ្មុំមកផ្លែដល់ដីហ្មងបាទលឺសលេងបាទនេះអាមិញបាច់បាយមុខហើយណាខ្ញុំគាត់ផាត់ពីក្រោយបានណាបាទនេះគាត់ពួកគាត់នេះអាបុគ្គលិកនៅចំការនេះបាទបាទទីទៀតអំណោយថត
បរានេះសភានេះគេបេះហើយដាក់ចូលហ្នឹងលោកប៊ីនហើយបានអ្នកបើកអត្រាក់ទ័រហ្នឹងដឹកបាទដឹកទៅកន្លែងសេតបាទហ្នឹងហត់តែចឹងចឹងបាទបងប្អូនមើលដាក់ឃើញហ៎មកផ្លែច្រើនណាស់បាទប្រិយមិត្តរបស់ VCN TV បាទសូមជើញទស្សនាសកម្មភាពបាទមកផ្លែនេះអានេះពូជវាអានេះអាគេថាអាសរីទឹកខ្មុំណាបាទអាសរីពណ៌ប្រោននេះគេថាផ្អែមឆ្ងាញ់ណាបាទបាទបាទចូលមកចាចាប៉ុណ្ណឹងបាទហ្នឹងឃើញគាត់ពួកគាត់ចាក់ចឹងណាអោនេះគាត់បេះចឹងឯងមួយក្បួនគេបេះហើយឈូហេយេ good boy អេគាត់នៅនេះមកអំប្រងាត់អ្ហ៎យេប្លុកនេះគឺថាខាងបៃខាងណាគឺសិតអាផ្លែសេរីបងបៃតងបាទបាទសូមជម្រាបបងប្អូនទាំងអស់គ្នានេះគឺជាម៉ាស៊ីនមួយបើកប្រើម៉ាស៊ូតឬក៏សាំងបាទគេហៅ air front បាទអានេះសម្រាប់អ្នកដែលគេបេះប៉មបាទបេះប៉មឬក៏ភាគេបេះខាងចុងចុងបាទដូច្នេះគេអត់បាច់ប្រើចដាទេគេប្រើម៉ាស៊ីនហ្នឹងបាទមនុស្សឡើងឈរលើហ្នឹងទៅគ្រាន់តែបញ្ជាវាទៅឡើងខ្ពស់ឆ្វេងស្ដាំទៅបាទបត់ទៅហើយប៉មគេដាក់នៅក្នុងហ្នឹងហើយដាក់ទៅបែបគេល្វីអានឹងចុះទៅក្រោមទៅបាទដល់ពេលគេល្វីវាចុះទៅក្រោមយ៉ាងទៅប៉មដាក់ពេញមកហ្នឹងវាគាត់ដល់វាស្មើនឹងអាបែកគេស្ពាយហ្នឹងកបោកវាស្ពាយហ្នឹងស្មើនឹង3 4កបោកហើយបាទក្នុងមធុកវាហ្នឹងហើយបានគេចាក់ដាក់លើនោះលើត្រាក់ទ័របាទលើប៊ីនវាបាទហ្នឹងហើយនេះគេហៅម៉ាស៊ីន air front បាទ air front ហ្នឹងសម្រាប់ឡើងបេះលើចុងបាទដូចចុងចុងប៉មចុងផ្លែសេរីខ្ពស់ខ្ពស់ហ្នឹងគេប្រើម៉ាស៊ីនហ្នឹងហើយបាទចិត្តអស់ហើយណាបាទសិតតែផ្លែច្រើនណាលុភាបាទវីដេ Ha ha ha!